ទរដ្ឋាភិបាលជនជាទីក្រុមសហរដ្ឋអាមេរិកបានបង្ហាញក្តីព្រួយបារម្ភជាខ្លាំងចំពោះការធ្វើវិសោធនកម្មច្បាប់ស្តីពីការធ្វើបាតុភូតដែលអនុញ្ញាតឲ្យមានការបញ្ជូនជនសង្ស័យពីទីក្រុងហុងកុងទៅកាន់ចិនដីគោកការបង្ហាញក្តីព្រួយបារម្ភពីសំណាក់ទីក្រុងវ៉ាស៊ីនតោននៅពេលនេះបានធ្វើឡើងក្រោយទីក្រុងប៉េកាំងគាំទ្រយ៉ាងពេញទំហឹងដល់រដ្ឋាភិបាលទីក្រុងហុងកុងចំពោះការអនុម័តច្បាប់ធ្វើបាតុភូតនេះសហរដ្ឋអាមេរិកបានបង្ហាញក្តីព្រួយបារម្ភរបស់ខ្លួនយ៉ាងខ្លាំងចំពោះការធ្វើវិសោធនកម្មច្បាប់ស្តីពីការធ្វើបាតុភូតដែលនឹងអនុញ្ញាតឲ្យមានការបញ្ជូនជនសង្ស័យពីទីក្រុងហុងកុងទៅកាន់ចិនដីគោកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Channel New Asia នៅព្រឹកថ្ងៃអង្គារទី11ខែមិថុនាឆ្នាំ2019ការបង្ហាញក្តីព្រួយបារម្ភរបស់ទីក្រុង Washington បានធ្វើឡើងដោយក្រសួងការបរទេសអាមេរិកក្រៅពីទីក្រុងប៉េកាំងបានចេញមុខគាំទ្រយ៉ាងពេញទំហឹងដល់រដ្ឋាភិបាលទីក្រុងហុងកុងក្នុងការអនុម័តច្បាប់ធ្វើបាតុភូតបានបើទោះបីជាមានការជំទាស់ពីក្រុមបាតកររាប់ពាន់អ្នកក៏ដោយអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកស្រី Miguel Ortegas បានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃច័ន្ទសប្តាហ៍នេះថាច្បាប់ធ្វើបាតុភូតជនសង្ស័យទៅកាន់ចិនដីគោកនិងប៉ះពាល់ដល់នយោបាយប្រទេសមួយប្រព័ន្ធពីរធ្វើការតវ៉ាដោយសន្តិវិធីកាលពីថ្ងៃអាទិត្យបានបង្ហាញយ៉ាងច្បាស់ថាប្រជាជនហុងកុងជំទាស់នឹងច្បាប់ធ្វើបាតុភូតនេះក៏ជំរាបផងដែរថាបើតាមក្រសួងការបរទេសអាមេរិកកាលពីឆ្នាំ2018មានប្រជាជនអាមេរិក 85,000 នាក់រស់នៅក្នុងទីក្រុងហុងកុងហើយក្រុមហ៊ុនអាមេរិកច្រើនជាង 1,300 នាក់កំពុងប្រតិបត្តិការពាណិជ្ជកម្មរបស់ខ្លួននៅក្នុងតំបន់ស្វយ័តចិនមួយនេះដោយឡែកបើងាកទៅមើលការតវ៉ាដ៏ធំមួយនៅទីក្រុងហុងកុងកាលពីឆ្នាំ2014សហរដ្ឋអាមេរិកក៏បានចូលរួមយ៉ាងសកម្មផងដែរនៅក្នុងការបង្ហាញក្តីព្រួយបារម្ភដូចគ្នានេះ